បាទសួស្តីបងប្អូនទាំងអស់គ្នាវិលមកជួបគ្នាសារជាថ្មីម្ដងទៀតហើយក្នុង Channel ខ្មែរ Power Tool ហើយក្នុងវីដេអូនេះដែរគឺខ្ញុំនឹងធ្វើការ review ជាមួយនឹងឈុតផ្លែស្វាន Makita ដែលមាន25ផ្លែបាទកន្លែង X នេះគឺ25ផ្លែហើយទាក់ទងជាមួយនឹងលេខកូដរបស់វាលេខកូដ Makita គឺជាបើសិនជាឈុតផ្លែអញ្ចឹងគឺជាវាមានលេខកូដរបស់វាអញ្ចឹងណាហើយនេះគឺលេខកូដ D-54128 បាទហើយនៅក្នុងហ្នឹងគឺមានឈុតផ្លែស្វាមានផ្លែចំនួន25បាទហើយវាត្រូវប្រើត្រូវជាមួយ motor ដែលមានក្បាលប្រភេទនេះបាទវាជាប្រភេទផ្លែស្វានដែកបាទនេះវាដាក់ថា metal គឺផ្លែស្វានដែកហើយប្រភេទ HSS-R ហ្នឹងគឺជាប្រភេទដែកដែល material ដែលយកមកធ្វើផ្លែហ្នឹងហើយចំពោះផ្លែហ្នឹងដែរគឺមានមុំបែបនេះ118មីលីម៉ែត្រ18អង្សាដឺក្រេបាទហើយនេះគឺជាទំហំបាទទំហំគូតរបស់វា13មីលីម៉ែត្រអូខេហើយវាមានអញ្ចឹងខ្ញុំបើកហ្នឹងហើយបងប្អូនឃើញណាមាន3ជួរបាទផ្លែនៅក្នុងប្រអប់ហ្នឹងមាន3ជួរជួរទី1ហ្នឹងវាមានផ្លែលេខ1បាទម៉ាលីកន្លះ2 2កន្លះ3 3កន្លះ4 4កន្លះ5 5កន្លះ6 6កន្លះបាទ7 7កន្លះ8អូខេមើលអត់ទៅឃើញ8 8កន្លះបាទ9 9កន្លះ10 10កន្លះអញ្ចឹងរហូតដល់ផ្លែលេខ13ហ្នឹងហើយវាមានទាំង1រហូតដល់លេខ13អូខេអញ្ចឹងទាំងអស់វា21ផ្លែបាទឃើញណាមុខវាហើយគូតនេះគឺជាបាទជាទូទៅបងប្អូនមានចម្ងល់ថា13ហ្នឹងគូតហ្នឹងគឺមិនគឺទំហំមុខកាត់របស់វា13មីលីម៉ែត្រដែលត្រូវជាមួយនឹង motor ស្វានដែលមានមុខក្បាលចាប់ផ្លែរបស់វាហ្នឹង13មីលីម៉ែត្រដែរអញ្ចឹងបើសិនជាផ្លែ motor ដែលមានក្បាលចាប់ផ្លែហ្នឹង6មីលីម៉ែត្រគឺវាអត់ត្រូវគ្នាទេបាទអូខេហ្នឹងហើយអញ្ចឹងនេះមួយឈុតនេះគឺវាស័ក្តិសមជាមួយនឹងបងដែលជាការងារអ្នកជំនាញខាងការងារដែកបាទការងារដែកដូចជា workshop ដូចជាការដ្ឋានដូចជាកន្លែងបងដែលតឡើងប្រព័ន្ធភ្លើងអីចឹងណាអូខេហ្នឹងហើយអញ្ចឹងវានៅលើផ្លែទៀតគឺវាបញ្ជាក់ពី material បញ្ជាក់ពីចំនួនជុំផ្លែបាទថាចន្លោះផ្លែលេខ1លីរហូតដល់ហ្នឹងហើយ5លីហ្នឹងគឺវាចំនួនជុំរបស់វាគឺប៉ុណ្ណេះបាទនេះគឺជាចំនួនជុំនេះគឺចំនួនជុំរបស់ motor ហើយផ្លែហ្នឹងក៏ត្រូវជាចំនួនជុំប៉ុណ្ណឹងដែរបើលើសហ្នឹងអាចមានបញ្ហាដល់ផ្លែខូចមុខបាក់បែកឬក៏មានបញ្ហាដល់ motor វាឆាប់ឆេះអីចឹងទៅបាទអូខេបាទនេះគឺជាកន្លែងធ្ពក់ជាមួយនឹងបាទថាយើងមានកន្លែងធ្ពក់វាហ្នឹងហើយតែនេះជាដែកបងគាត់យកទៅបើកទៅប្រើតែម្ដងស្រឡាញ់មួយណាប្រើមួយហ្នឹងណាបាទអញ្ចឹងអរគុណសូមជម្រាបលា